កិច្ចប្រជុំកំពូលស្វែងរកសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនរយៈពេល2ថ្ងៃបានចាប់ផ្ដើមឡើងនៅថ្ងៃទី15ខែមិថុនាឯទីក្រុងទេសចរតំបន់ភ្នំមួយនៅប្រទេសស្វីសឈ្មោះថា Birkenstock ហើយបានចប់ជាស្ថាពរកាលពីថ្ងៃទី16ខែមិថុនាតាមប្រភពព័ត៌មាន AFP មានមេដឹកនាំនិងតំណាងប្រទេសឯករាជ្យអធិបតេយ្យចំនួន92រួមនឹងអង្គការអន្តរជាតិធំៗនានាមួយចំនួនសរុបទាំងអស់មានចំនួនជាង100ចូលរួមក្នុងចំណោមប្រទេសចូលរួមមានមហាអំណាច3ដែលជាប្រទេសសេរីគឺសហរដ្ឋអាមេរិកបារាំងអង់គ្លេសរីឯមហាអំណាច2ចិននិងរុស្ស៊ីគ្មានវត្តមានក្នុងកិច្ចប្រជុំនោះទេប្រទេសនិងអង្គការអន្តរជាតិជាង100ដែលចូលរួមកិច្ចប្រជុំប្រទេសនិងអង្គការអន្តរជាតិចំនួន84បានធ្វើសេចក្តីថ្លែងការណ៍រួមស្ទើរតែដូចសំណើ10ចំណុចលើកឡើងដោយប្រទេសអ៊ុយក្រែនដែរចំណុចទម្លាក់ចោលគឺការទាមទារឲ្យតុលាការអន្តរជាតិផ្តន្ទាទោសមេដឹកនាំរុស្ស៊ីអំពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងប្រឆាំងមនុស្សជាតិចំណុចផ្តោតសំខាន់មួយគឺទាមទារឲ្យប្រទេសរុស្ស៊ីឈប់វាយប្រហារលើកំពង់ផែដឹកទំនិញអូដេសានិងផ្លូវនាវាចរកប៉ាល់ដឹកស្បៀងអាហារទៅកាន់ទីផ្សារអន្តរជាតិពីព្រោះការវាយប្រហារលើបណ្ដាញដឹកជញ្ជូននោះធ្វើឲ្យរាំងស្ទះទំនិញវត្ថុធាតុដើមស្រូវសាលីគ្រាប់ធញ្ញជាតិដែលបង្កជាប្រតិកម្មឲ្យទំនិញនៅលើទីផ្សារអន្តរជាតិឡើងថ្លៃតតគ្នាជាលំដាប់តាមចង្វាក់ផ្គត់ផ្គង់និងតម្រូវការ supply and demand ពាសពេញពិភពលោកសប្តាហ៍ថ្ងៃនេះសេចក្តីសម្រេចចិត្តក្រោយកិច្ចប្រជុំកំពូលនៃប្រទេសនិងអង្គការអន្តរជាតិជិត100នោះប្រទេសសមាជិកអាចនឹងស្នើដាក់ទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីកោះប្រជុំធ្វើសេចក្តីសម្រេចចិត្តសម្ដែងឆន្ទៈរួមអន្តរជាតិដាក់បន្ទុកដាក់លក្ខខណ្ឌជាបន្តទៅទៀតលើប្រទេសរុស្ស៊ីឲ្យកាន់តែទូលំទូលាយតាមច្បាប់អន្តរជាតិកិច្ចប្រឹងប្រែងរកសន្តិភាពឲ្យប្រទេសអ៊ុយក្រែនធ្វើឡើងក្រោយពីរដ្ឋការក្រុងមូស្គូដឹកនាំដោយប្រធានាធិបតី Vladimir Putin បញ្ជូនកងទ័ពវាយលុកលុយទៅត្រៀមឈ្លានពានយកទឹកដីអ៊ុយក្រែនកាន់កាប់ដែលជាប្រទេសឯករាជ្យអធិបតេយ្យដោយបំពានធម្មនុញ្ញអង្គការសហប្រជាជាតិមាត្រា2កថាខណ្ឌ4ដែលហាមឃាត់ប្រទេសមួយប្រើកម្លាំងទ័ពទៅឈ្លានពានប្រទេសមួយទៀតជាសមាជិកអង្គការសហប្រជាជាតិរុស្ស៊ីមិនមែនត្រឹមតែជាសមាជិកធម្មតាទេគឺសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទៀតផងលោក Vladimir Putin គុនគូពីដំបូងថាកងទ័ពរុស្ស៊ីនឹងកាន់កាប់រដ្ឋធានី Kiev តែក្នុងរយៈពេល 2-3 ថ្ងៃប៉ុណ្ណោះហើយពូតក៏ហក់ពលរដ្ឋរុស្ស៊ីនិងពិភពលោកថាគ្រាន់តែធ្វើប្រតិបត្តិការពិសេសពលគឺគ្មានបំណងវាយប្រហារលើប្រទេសអ៊ុយក្រែនឡើយលោកប៉ាន់ស្មានខុសស្រឡះហើយឥឡូវជាប់ផុងឬខ្លួនមិនរួចទីហ៊ានក៏ស្លាប់យ៉ាងសន្ធឹកអាវុធយុទ្ធភណ្ឌក៏ខូចខាតសម្បើមសេដ្ឋកិច្ចជាតិក៏ដាំដងលោកសេរីដាក់ទណ្ឌកម្មគ្រប់ទិសថែមទាំងរឹបអូសសម្បត្តិទ្រព្យរុស្ស៊ីក្នុងប្រទេសសេរីទៀតផងជាង2ឆ្នាំកន្លងទៅសង្គ្រាមនៅតែបន្តរាល់ថ្ងៃបណ្ដាលឲ្យជីវិតមនុស្សទ្រព្យសម្បត្តិសេដ្ឋកិច្ចទាំងសងខាងខូចខ្ទេចខ្ទាំប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានលើកឡើងសំណើ10ចំណុចដើម្បីបញ្ចប់ចម្បាំងពីឆ្នាំ2022សំណើនេះរាប់ទាំងទាមទារឲ្យរុស្ស៊ីប្រគល់ទឹកដីដែលខ្លួនយកកាន់កាប់ឲ្យទៅអ៊ុយក្រែនវិញទារសងការខូចខាតដោយសាររុស្ស៊ីបង្កសង្គ្រាមឈ្លានពានទាមទារឲ្យផ្ដន់ទារទោសអូក្រិដ្ឋកម្មសង្គ្រាមនិងបំផ្លាញមនុស្សជាតិបញ្ចប់ការប្រទូសារាយបង្ករឿងគ្រប់យ៉ាងតាមព្រំដែនបដូរឆ្លើយសឹកនឹងប្រគល់កូម៉ាអ៊ុយក្រែនដែលទាហានរុស្ស៊ីប្រមូលយកទៅដាក់តំបន់រុស្ស៊ីកាន់កាប់ទៅឲ្យអ៊ុយក្រែនវិញជាដើមឡាក់រីឯប្រធានាធិបតីរុស្ស៊ី Vladimir Putin ថ្លែងកាលពីថ្ងៃសុក្រទី14ខែមិថុនាកន្លងទៅថាលោកនឹងបញ្ចប់សង្គ្រាមបើប្រទេសអ៊ុយក្រែនព្រមបោះបង់ចោលបំណងចូលជាសមាជិកអង្គការសម្ព័ន្ធភាពយោធា NATO
ហើយសុខចិត្តប្រគល់ខេត្ត4ដែលរុស្ស៊ីកាន់កាប់ឲ្យរុស្ស៊ីក្រុង Kiev ឆ្លើយតបវិញថាគេមិនចោះចាញ់ឡើយអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលដើរតួជំនួសកូនជានាយករដ្ឋមន្ត្រីបច្ចុប្បន្នបានថ្លែងជាសាធារណៈថាមូលហេតុដែលរាជរដ្ឋាភិបាលប្រទេសកម្ពុជាមិនចូលរួមក្នុងកិច្ចប្រជុំកំពូលក្នុងឋានៈជាអ្វីមួយមកពីលោកគិតថាកិច្ចប្រជុំកំពូលនោះនឹងមិនជោគជ័យទេបើពុំមានភាគីរុស្ស៊ីចូលរួមទោះជាពិភពលោកព្យាយាមរកសន្តិភាពឲ្យប្រទេសមួយកំពុងរងការខ្ទេចខ្ទាំក្នុងសង្គ្រាមដុតបញ្ឆេះដោយរុស្ស៊ីយ៉ាងណាក៏ដោយលោកអះអាងថាលោកបានប្រាប់មេភ្នាក់ងារចារកម្មអាមេរិកាំង CER លោក William Burns រួចហើយថាប្រទេសកម្ពុជាមិនចូលរួមទេការអះអាងនេះត្រូវបានអ្នកសារព័ត៌មានបរទេសរកឃើញថាដូចជាមិនពិតអ្នកតាមដានមើលឃើញថាលោកហ៊ុនសែនបញ្ជាក់អះអាងអញ្ចឹងហាក់បីដូចជាបោះជំហានមុនកូនរបស់លោកជានាយករដ្ឋមន្ត្រីហើយម្យ៉ាងទៀតហាក់បីដូចជាផ្ទុយពីពិធីការទូតដែលត្រូវធ្វើតាមរយៈក្រសួងការបរទេសចំពោះការសម្រេចចិត្តមិនចូលរួមជួយរកសន្តិភាពជាមួយសហគមន៍អន្តរជាតិគេមិនទាន់ដឹងច្បាស់ថាតើខ្មែរចំណេញអ្វីពិតប្រាកដនោះទេបណ្ឌិតសេងសេរីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍប្រាប់សារព័ត៌មាន The Cambodia Daily កាលពីថ្ងៃប្រហ័សទី13ខែមិថុនាថាជារឿងគួរឲ្យសោកស្ដាយដែលប្រទេសកម្ពុជាមិនចង់បង្ហាញសមត្ថភាពលើឆាកអន្តរជាតិក្នុងឱកាសនៃជំនួបអន្តរជាតិជិត100ប្រទេសនោះពញាពិនិត្យមើលទៅលើអ្វីដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រតិភូនោះបានបង្ហាញថាមិនចូលរួមក្នុងសន្និសីទឬក្នុងវេទិកានេះដោយសារតែមិនជឿថានឹងអាចស្វែងរកសន្តិភាពបានដោយសារតែមិនមានវត្តមានពីគីជំនួបមួយផ្សេងទៀតគីផ្សេងរុស្ស៊ីនោះក្នុងការកិច្ចប្រជុំនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមើលឃើញចេះខ្ញុំមើលឃើញថាវាជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជាមិនបដិសេធមិនចូលរួមសោកស្ដាយត្រង់ថាកម្ពុជាអាចមានឱកាសនៅក្នុងការចែករំលែកនៅបទពិសោធន៍ស្វ័យរសន្តិភាពរបស់ខ្លួនទៅប្រទេសអ៊ុយក្រែនជាពិសេសនៅក្នុងសន្តិសិទ្ធដែលមានប្រទេស90រហូតដល់90ចូលរួមដោយសារតែកម្ពុជាមានបទពិសោធន៍ស្វ័យរសន្តិភាពទោះបីសន្តិភាពនោះត្រូវបានសម្របសម្រួលដោយអង្គការសហភាពជាតិត្រូវបានសម្របសម្រួលដោយបណ្ដាប្រទេសលោកសេរីផ្សេងទៀតក៏ដោយប៉ុន្តែបទពិសោធន៍របស់កម្ពុជាសំខាន់ណាស់នៅក្នុងការចែករំលែកដើម្បីធ្វើម៉េចបង្រួមស្ថានភាពរបស់អ៊ុយក្រែននិងរុស្ស៊ីអាចឈានទៅដល់ការចរចាគ្នាដោយទ្វេភាគីឬក៏ដោយមានការសម្របសម្រួលពីអន្តរជាតិយើងឃើញថាលោកហ៊ុនម៉ាណែតតាំងពីឡើងជានាយករដ្ឋមន្ត្រីមកគាត់ប្រើយុទ្ធសាស្ត្រមួយជាយុទ្ធសាស្ត្រតែមួយហើយអ្វីដែលសំខាន់ហ្នឹងគឺមួយដែលមកវិនិយោគនៅកម្ពុជាហ្នឹងគឺជាចារគឺមួយចេញពីចិនចេញពីឯណោះវិញទេហើយយើងឃើញថាសហគមន៍អឺរ៉ុបឬក៏បណ្ដាប្រទេសលោកសេរីណាស់ហាក់ដូចជាធាក់ថយនៅក្នុងការមកវិនិយោគនៅកម្ពុជាហើយកន្លងមកនេះយើងឃើញហើយថាអាចស្ដាយលោកហ៊ុនម៉ាណែតហាក់ដូចជាខកខានមិនបានដោះស្រាយបញ្ហាទាំងអស់នោះទេខ្ញុំយើងពិនិត្យមើលទៅដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាក្រៅតែពីឱកាសនៅក្នុងការបង្ហាញអំពីបទពិសោធន៍ដែលបើសិនជាឧទាហរណ៍ថាកម្ពុជាមិនមកដល់ពេលនេះយើងឃើញថាកម្ពុជារសារចំហហើយនៅពេល3ថ្ងៃទៀតទេខ្ញុំមិនជឿថាកម្ពុជានឹងផ្លាស់ប្ដូរចំហក្នុងការចូលរួមវិញទេបាទនៅដូចខ្ញុំបានលើកឡើងអញ្ចឹងថាបើសិនជាមានការចូលរួមក្រៅតែពីការបង្ហាញ
វត្តមានរបស់ខ្លួនក្នុងនាមជាប្រទេសដែលធ្លាប់រងគ្រោះហើយទទួលបានសន្តិភាពដោយមានការជ្រោមជ្រែងពីអន្តរជាតិយើងក៏ឆ្លៀតឱកាសក្នុងការផ្តល់នូវបទពិសោធន៍ចែករំលែកនៅគេហៅថាសមិទ្ធផលនៃការចេញពីសន្តិភាពនោះជាសន្តិភាពមួយដែលរៀបចំបានដែលកើតឡើងពីការបញ្ចប់សង្គ្រាមហើយក៏ឆ្លៀតឱកាសក្នុងការបង្ហាញនៅជំហរទៅបណ្ដាប្រទេសផ្សេងៗដើម្បីអាចឲ្យគេពិចារណានៅក្នុងការមកវិនិយោគនៅកម្ពុជាដែរប៉ុន្តែយើងដូចខ្ញុំបានលើកចឹងថាវាជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជារសាជបង្ហាញជំហរបដិសេធមិនចូលរួមក្នុងកិច្ចការនេះខ្ញុំមិនដឹងថាតើរដ្ឋាភិបាលខ្លឹមខ្លែងដល់ផលប្រយោជន៍ទាក់ទងទៅនឹងរឿងបំណុលរុស្ស៊ីជាមួយនឹងជាមួយនឹងផលប្រយោជន៍ដែលចូលរួមនេះប៉ុណ្ណាទេក៏ប៉ុន្តែយើងឃើញថាជារឿងដែលសោកស្ដាយដែលកម្ពុជាបដិសេធចូលរួមនៅក្នុងកិច្ចប្រជុំនេះបាទអ្នកវិភាគមើលឃើញថាអ្នកដឹកនាំប្រទេសកម្ពុជាស្ថិតលើវេទិកាលេចធ្លោជាងគេអាចនិយាយបានប្រសើរជាងគេពីព្រោះប្រទេសកម្ពុជាធ្លាប់បានឆ្លងកាត់សង្គ្រាមឈ្លានពានហើយទទួលបានសន្តិភាពដោយសារកិច្ចប្រឹងប្រែងពីសហគមន៍អន្តរជាតិមូលហេតុប្រទេសកម្ពុជាមិនចង់ចូលរួមត្រូវបានអ្នកវិភាគបរទេសស្គាល់ស្ថានភាពនយោបាយស្រុកខ្មែរបកស្រាយថាលោកហ៊ុនសែនទទួលឥទ្ធិពលមកពីចិនក្នុងការសម្រេចចិត្តបែបនោះច្រើនជាងឥទ្ធិពលពីប្រភពផ្សេងបណ្ឌិតសេងសេរីអធិប្បាយថាកិច្ចប្រជុំកំពូលនៅប្រទេសស្វីសមិនមែនជាកិច្ចប្រជុំស្វែងរកសន្តិភាពទេតែជាការស្វែងរកការគាំទ្របន្ថែមពីសហគមន៍អន្តរជាតិចំពោះប្រទេសអ៊ុយក្រែនដោយសម្អាងថាមិនបានអញ្ជើញភាគីរុស្ស៊ីចូលរួមទោះជាបែបនេះក្តីមហាអំណាច3នៃកិច្ចប្រជុំនោះគឺសហរដ្ឋអាមេរិកបារាំងអង់គ្លេសរួមនឹងប្រទេសជឿនលឿនឯទៀតមិនមែនមិនដឹងមិនយល់ទេថាតើអាចរកដំណោះស្រាយចេញរួចឬមិនរួចនោះបើគ្មានភាគីរុស្ស៊ីចូលរួមនោះប៉ុន្តែតាមគោលការណ៍សម្ដាប់ធ្នាប់ពិភពលោកប្រទេសសេរីប្រជាធិបតេយ្យគេមិនលើកទឹកចិត្តមេដឹកនាំប្រទេសរំលោភបំពានច្បាប់សន្ធិសញ្ញាអន្តរជាតិនិងធម្មនុញ្ញអង្គការសហប្រជាជាតិនោះទេគេអាចនឹងដោះស្រាយតាមវិធីតាមមធ្យោបាយដោយគ្មានរុស្ស៊ីហើយក្រុងមូស្គូក៏ចាប់ផ្ដើមគម្រាមប្រើអាវុធប៉ារ៉ាម៉ាណូលោកសេងវ៉ាន់លីអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកអធិប្បាយក្នុងកម្មវិធីនៃសារព័ត៌មាន The Cambodia Daily នៅថ្ងៃប្រហ័សទី13ខែមិថុនាថាវាបង្ហាញថាកម្ពុជាមានចំហមិននឹងណោកិច្ចប្រជុំកំពូលស្តីពីសន្តិភាពនៅក្រៅដែលរៀបចំដោយស្វីសនេះតំពុតទៅមិនមែនជាសន្និសីទដើម្បីការចរចាបញ្ចប់សង្គ្រាមនោះទេគឺលោកដឹកសេរីលើកឡើងវាធ្វើឡើងក្នុងគោលបំណងដើម្បីគ្រប់គ្រងក្រៅនិងមិនគ្រប់គ្រងរុស្ស៊ីតំពុតវាក៏ជាយុទ្ធសាស្ត្រមួយផ្នែកការទូតបរទេសការរក្សាការគ្រប់គ្រងឲ្យមានកាន់តែទូលំទូលាយសម្រាប់មេគីឈ្មោះតរុកសន្តិភាពដំត្រូវរបស់អ៊ុយក្រែននៅក្នុងលក្ខណៈយូរអង្វែងអាចផ្សាយក្រែនចង់បង្កើតកាយវិភាពគ្នាជុំវិញគោលការណ៍ដែលជាមូលដ្ឋានមួយចំនួននៅក្នុងការដោះស្រាយបញ្ហាទីអនាគតការសម្រេចចិត្តរបស់រដ្ឋាភិបាលគឺគិតថានៅពេលដែលមានការអញ្ជើញពីគិតទីស្វីសមករដ្ឋាភិបាលកម្ពុជានឹងគេតែងតែផ្ញើរបៀបវារៈមកជាមួយផងថាការបរិសេធមិនចូលរួមនេះអាចជាអាចរដ្ឋាភិបាលឬក៏លោកប្រធានបទស្ពីបានមើលរបៀបវារៈនៃគិតជុំនឹងហើយតែជារួមរួមអ្វីដែលយើងទទួលបានពីរបៀបវារៈនៃកិច្ចប្រជុំទូទៅពីបណ្ដាសាព័ត៌មានទូទៅនោះគឺប្រសំខាន់ទៅលើបញ្ហាសន្តិភាពនៅក្លែដោយអ៊ុយក្រែនគាត់ចង់ស្គាល់ធ្ងន់ទៅលើហានិភ័យដែលបង្កឡើងដោយរោងចក្រខាងប៉ូលនីក្លែតំបន់សាពូរីសៀដែលរុស្ស៊ីកាត់ប្រមូលកាន់កាប់
ហើយក៏បញ្ហាសន្តិសុខស្បៀងជាបញ្ហាមួយដែលសំខាន់អាការដោះស្រាយការរំខាននៃការគ្រប់គ្រងស្បៀងអាហារសកលបណ្ដាលមកពីការជំនឿពលរដ្ឋកន្លងមកហ្នឹងក៏វាប៉ះដល់សេរីភាពនៃវិចារណ៍របស់ការនាំចេញស្បៀងទៅកាន់ទីផ្សារសកលបន្ថែមលើនេះបញ្ហាស្ថាវពលខ្សង់សុខខាងពលរបស់ក្រែនតែម្ដងយើងសង្កេតឃើញបានថាការវិបាកបរុស៊ីវាធ្វើឲ្យខូចខាតប្រភេទអារ៉ាណាសម្ព័ន្ធថាវពលរបស់ក្រែនធន់ធ្ងន់ណាស់ដែលបញ្ហានេះបង្កផលដល់ប្រជាជនក្រែនក៏ដូចជាសកម្មភាពសេដ្ឋកិច្ចរបស់ក្រែនបញ្ហាទាំងអស់នេះហើយខ្ញុំគិតថាដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាបរិស័ទមិនចូលរួមព្រោះថាជាសន្និសីទដែលបង្ហាញពីការគ្រប់គ្រងក្រែនជាងស្វែងរកដំណោះស្រាយជាក់លាក់ណាមួយរដ្ឋាភិបាលបច្ចុប្បន្នហាក់ដូចជាកត់ត្រាខ្លាំងទៅលើការលើកកម្ពស់មុខមាត់ក្រៅប្រទេសក៏តែអាចជួបកម្ពស់សន្តិភាពនៅស្វីសនេះតែប៉ុន្តែមានការចូលរួមពីប្រទេសជាច្រើនដែលកម្ពុជាអាចជួបជុំជជែកឆែកដើម្បីតវ៉ាកម្មវិធីពីប្រទេសដែលចូលរួមនឹងហើយវាបង្ហាញអំពីអាការប្រកាសបញ្ចប់ទៅចំពោះសត្វច្បាប់ដែលខ្លួនបានកាន់កន្លងមកក៏ប៉ុណ្ណឹងអាចចំពោះគោរពលើសេរីសម្រាប់ជាដើមខ្ញុំគិតថាកម្ពុជាអាចដើរទៅលើពីសំខាន់ដែរព្រោះប៉ុន្តែអាចមិនចូលរួមក្នុងនាមជាប្រមុខរដ្ឋាភិបាលក៏តែថាគួរតែបើសួរខ្ញុំគិតថាគួរតែមានការបែងតំណែងតាំងតំណែងឲ្យចូលរួមក្នុងកម្រិតណាមួយដើម្បីទុកឲ្យម្ចាស់ផ្ទះផងហើយដើម្បីបង្ហាញអំពីចំពោះដែលអត់ងាររេរបស់កម្ពុជាក្នុងការគោរពហើយនឹងជំរុញឲ្យមានដំណោះស្រាយបែបសន្តិភាពណាមួយលោកនិយាយថាលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនអាចខ្លឹងរឿងខាតរឿងចំណេញតាក់ទងនឹងរឿងបំណុលរុស្ស៊ីតាមរយៈការចរចាយ៉ាងសកម្មជាមួយអ្នកការទូតរុស្ស៊ីនៅទីក្រុងភ្នំពេញជាមួយគ្នានេះចិនក៏ជាអ្នកជួយយុទ្ធមិត្តរុស្ស៊ីទប់ទល់នឹងឥទ្ធិពលមហាអំណាចលោកសេរីដែរដូច្នេះក្រុងប៉េកាំងអាចផ្ដល់យោបល់ថាអ៊ុយក្រែនមិនមែនជាសម្ព័ន្ធមិត្តយើងទេមិនទៅចូលរួមអាចចំណេញជាងហើយក៏មិនធ្វើឲ្យសម្ព័ន្ធមិត្តចាស់រុស្ស៊ីអន់ចិត្តទៀតផងលោក David Hutt សរសេរលើសារព័ត៌មាន The Diplomat ថាដើម្បីកុំឲ្យមហាអំណាចលោកខាងលិចមើលឃើញថាប្រទេសកម្ពុជាស្ថិតក្នុងជង្រុកចិនអតីតសម្ព័ន្ធមិត្តរុស្ស៊ីដោយសារតែបំណុលលោកហ៊ុនសែនក៏ធ្វើជាយកលេសប្រាប់អាមេរិកាំងថាជំនួបកម្ពុជាគ្មានជោគជ័យព្រោះគ្មានរុស្ស៊ីទៅវិញទោះជាយ៉ាងណាក៏ដោយតាមសារព័ត៌មាន Deutsche Welle ផ្សាយនៅថ្ងៃទី14ខែមិថុនាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុប Igor Drisman បានជួបជាមួយលោកហ៊ុនសែនដោយចង់ឃើញប្រទេសកម្ពុជាចូលរួមប្រទេសក្នុងសហគមន៍អាស៊ានទាំង10មួយចំនួនមេដឹកនាំរដ្ឋាភិបាលទៅចូលរួមមួយចំនួនបញ្ជូនឯកអគ្គរដ្ឋទូតឬរាជទូតទៅចូលរួមជាតំណាងប្រទេសរបស់គេប្រទេសទាំងនោះគឺសិង្ហបុរីថៃឡង់ហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងទីម័រខាងកើតសេចក្តីសម្រេចចិត្តដោយលោកហ៊ុនសែនមិនទៅចូលរួមក្នុងកិច្ចប្រជុំនៅប្រទេសស្វីសវាឆ្លុះបញ្ចាំងអំពីការយល់ឃើញដោយពលរដ្ឋក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដែលមានតែ 5% និយាយថាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនពុំមានប៉ះពាល់អ្វីដល់រូបគេឡើយតាមការស្រាវជ្រាវស្ទង់មតិប្រចាំឆ្នាំនាពេលថ្មីៗបំផុតក្នុងប្រទេស10គឺវិទ្យាស្ថាន ISIS Yusuf Ishak នៅប្រទេសសង្ហបុរីដែលរកឃើញថា 68% នៃពលរដ្ឋក្នុងប្រទេសទាំង10ខ្វល់ខ្វាយអំពីសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនពីព្រោះការឡើងថ្លៃធម្មពលនិងតម្លៃទំនិញក្នុងប្រទេសនីមួយៗបានបណ្ដាលឲ្យជួបផលវិបាកសេដ្ឋកិច្ចក្នុងប្រទេសនោះប្រទេសសមាជិកអាស៊ានមិនចូលរួមកិច្ចប្រជុំកំពូលស្វែងរកសន្តិភាពនៅប្រទេសអ៊ុយក្រែនមានលាវដែលងាកទៅអែបរុស្ស៊ីចាប់ពីឆ្នាំ2022ក្រោមកិច្ចដឹកនាំប្រធានាធិបតីថងលុនស៊ីសូលីតភូមាដែលទទួលជំនួយរុស្ស៊ីក្រោយពីរដ្ឋប្រហារ
វៀតណាមដែលកំពុងត្រេងត្រាងគឺមើលឃើញអតីតសម្ព័ន្ធមិត្តយុទ្ធមិត្តរុស្ស៊ីបំពេញច្បាប់ប៉ុន្តែមិនចង់ធ្វើឲ្យចិនកាន់តែក្តៅក្រហាយបើទៅចូលរួមប្រជុំតាមបំណងមហាអំណាចលោកសេរីប្រឆាំងនឹងរុស្ស៊ីដែលចិនជួយគ្រប់គ្រងដែរនិងមិនចង់ឲ្យចិនថាខ្លួនទៅអែបសហរដ្ឋអាមេរិកពេកមួយវិញទៀតក្រុងហាណូយក៏ធ្លាប់បំពេញធម្មនុញ្ញអង្គការសហប្រជាជាតិដែរកាលពីសម័យវៀតលុកលុយឈ្លានពានប្រទេសកម្ពុជាឆ្នាំ1979រហូតដល់មានកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី23ដុល្លារ1991រាជរដ្ឋាភិបាលគ្រប់គ្រងដោយត្រកូលហ៊ុននាំមុខដោយកូនប្រុសហ៊ុនម៉ាណែតញាក់ខ្សែពីក្រោយដោយឪពុកហ៊ុនសែនប្រហែលជាបានចំណេញខ្លះក្នុងការសម្រេចចិត្តមិនចូលរួមកិច្ចប្រជុំកំពូលរកសន្តិភាពឲ្យជនរងគ្រោះជាតិសាសន៍អ៊ុយក្រែននិងរុស្ស៊ីតាមការសន្យាបន្ធូរបន្ថយបំណុលដែលខ្ចីគេជំពាក់វ៉ាន់កឡើងដល់11000លានដុល្លារក្នុងឆ្នាំ2024ជំពាក់ចិនជាង4000លានដុល្លាររុស្ស៊ី1500លានដុល្លារដូរជាគម្រោងវិនិយោគទុនកូរ៉េខាងត្បូងពី1500ទៅ3000លានដុល្លារពីឆ្នាំ2022ដល់ឆ្នាំ2030ជប៉ុន200លានដុល្លារធនាគារអភិវឌ្ឍអាស៊ីជិត5000លានដុល្លារធនាគារពិភពលោកជិត1000លានដុល្លារការផ្គាប់ចិត្តមហាអំណាចចិននិងរុស្ស៊ីអាចគេនឹងយល់យោគលើបំណុលអាចរងងាប់ចិត្តអ្នកជិតខាងវៀតណាមផងដែរប៉ុន្តែมันបានចំណេញអ្វីសម្រាប់ប្រជាពលរដ្ឋខ្មែរទេប្រជាពលរដ្ឋខ្មែរនៅតែចំណាយលើអតិផរណាជិត 3% ដដែលព្រោះតែសង្គ្រាមធ្វើឲ្យប្រេងឥន្ធនៈនិងទំនិញសពសារពើឡើងថ្លៃចំណាយថវិការដ្ឋនៅតែជិត 40% នៃផលទុនក្នុងស្រុកសរុប GDP ឬចំណូលបើសងការប្រាក់រៀងរាល់ឆ្នាំទៀតរដ្ឋគ្មានថវិការគ្រប់គ្រាន់គ្មានធនធានអភិវឌ្ឍជាតិដោយខ្លួនឯងក្រៅពីដើរខ្ចីបុលគេថែមហើយសងការសងដើមនោះឡើយខ្ញុំហាសាន The Cambodia Daily